តវណ្ណកាឡោអយម្ភតន្តាពេលនេះជាពេលគួរនឹងស្ដាប់នៅព្រះធម៌ហើយសូមអនុមោទនាខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតន៍បឋមរតន៍ព្រះសង្ឃរតន៍អតរិញ្ញៈដោយសេចក្តីក្រវៈជ្រះថ្លាគង់ពស់បំផុតនៅក្នុងលោកសត្វសពការទាំងពួងចម្រើនពរម្លេចទុកចំពោះក្រុមគ្រួសារនៃសពចម្រើនពរញាតិធម៌តែដីញាតិញោមតាយាយសពរោះប្រុសស្រីទាំងអស់ដែលបានលះកាត់ពេលវេលាដែលមានតម្លៃអញ្ជើញចូលរួមរំលែកនៅមរណៈទុកជាមួយនឹងក្រុមគូសានិសពនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវពធនាវេលានេះគឺត្រូវនឹងវេលាល្ងាចថ្ងៃច័ន្ទទី13រោចរនោចខែភទ្របទឆ្នាំរោងឆតស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024នៅនឹងគេអឋានរបស់លោកតាបាទសក់ចាបចែមកូនចៅប្រុសស្រីមានទុកជាតម្ងន់ដោយលោកតាបាទសក់ចាបចែមបានទទួលមរណភាពកាលពីថ្ងៃអាទិត្យ12រោចរនោចខែភទ្របទឆ្នាំរោងឆតស័កពុទ្ធសករាជ2568ដល់នៅថ្ងៃទី29ខែកញ្ញាឆ្នាំ2024នៃវេលាព្រឹកក្នុងជនមាយុ86ឆ្នាំហើយក៏បានទុកដាក់កម្មវិធីបុណ្យនេះប្ររពនៅភូមិតពាំងព្រិចឃុំតពាំងកសាំងស្រុកបាទីខេត្តតាកែវថ្ងៃនេះក៏ខ្ញុំមកណាអាត្មាបានការរាប់អានពីក្រុមកោសាសពនិមន្តមកដើម្បីរួមចំណែកធម្មទានបានជាបតិការៈតបស្នងឆ្លងសទ្ធាញាតិញោមកូនចៅទាំងអស់គ្នាសូមអធិស្ឋានញាតិញោមផងដោយមុននេះជាប់សម្ដែងពធនៅឯភូមិលេខស្វាយហើយក៏ចេញដំណើរបន្តមកនេះតែដោយបានផ្លូវកស៊ូថ្មីក៏វទៅហួសដល់កើតឯណោះយ៉ាងហើយបានជារៀងយឺតដំណើរបន្តិចសូមអធិស្ឋានពីញាតិញោមមកយូរយូរមកម្ដងមិនសមមកញាតិញោមចាំទេតែដល់បានផ្លូវថ្មីហើយណាបញ្ញាផងដល់ហួសផ្លូវកោងបាននឹកឃើញលបងណើថាកន្លែងផ្លូវកោងហ្នឹងបានថយមកវិញមកចឹងសូមអធិស្ឋានញាតិញោមទាំងអស់គ្នាផងមុននឹងលើកឡើងធម្មទានថ្មភាពក្នុងនាមបជាវតិកាវត្តធម្មនិមិត្តអង្គព្រៃមួយលើនឹងប្រសង់គ្រប់ព្រះអង្គប្រមាណជា93អង្គលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តសូមរួមចំណែករំលែកទុកជាមួយនឹងក្រុមគ្រួសារសពដែលបាត់បង់លោកឪពុកក្មេកឪពុកបកើតជាទីស្រឡាញ់ដែលតែងតែមានព្រំវិហារធម៌មិនចេះរីងស្ងួតចំពោះកូនចៅប្រុសស្រីការបាត់បង់អាយុជីវិតរបស់
លោកថាបាសក់ចាប់ចែមជាការបាត់បង់នៅព្រះក្នុងផ្ទះរបស់កូនចៅជាការបាត់បង់នៅពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមរូបសម្រាប់ពុទ្ធសាសនាជាការបាត់បង់នៅវិជាពរដ្ឋដ៏គំរូដែលតែងតែដឹងសុខដឹងទុក្ខគ្នាទៅវិញទៅមកក្នុងមូលដ្ឋានអាភិបសំប្រម៉ែប្រមុំបុណ្យកុសលដែលខ្ញុំកណាអាត្មាបានសំទោះជាកុសលថ្នាក់សិលថ្នាក់ទានថ្នាក់ភាវនាជាពិសេសអានិសង្ឃធម្មទានដែលខ្ញុំកណាអាត្មាសំដែងពធសង្ឃតរាល់ថ្ងៃចៃជូនដល់ប្រទេសសន្ធិថ្មីរបស់លោកតាបាសកចាត់ចែងបើប្រទេសសន្ធិថ្មីរបស់លោកតាទៅកើតនៅកន្លែងណាមិនបានដឹងឮទេសុំទេវាគាន់ខ្វានិវេតយងទេវតាជាប្រឡងតុងលោកមានភ្នែកទិព្វមានជាទិព្វជួយនាំយកបុណ្យកុសលទាំងអស់នេះទៅជូនដល់ប្រទេសសន្ធិរបស់ប្រទេសសន្ធិថ្មីរបស់លោកតាចាត់ចែងសុំឲ្យបានអនុមោទនានៅចំណាយបុណ្យកុសលនេះហាក់ដូចជាបុណ្យកុសលដែលបានធ្វើផ្ទាល់ដៃទៅបានអនុមោទនាហើយសូមឲ្យបានទៅកើតក្នុងសុគតិភពរួចផុតទុក្ខក៏បានរួចផុតទុក្ខស្រាប់ហើយនោះសូមឲ្យរឹងរិតតែចម្រើនជាភ័យយោភាពតរៀងទៅអ៊ីតោបរង្ខមអង្គទេសេសាមីទីតីអំពីការតាំងបទនមស្ការមានអាយាចនៈជាដើមមកប៉ុណ្ណេះនេះខ្ញុំកណាអាត្មាសូមឱកាសលើកឡើងបធម៌ទេសនាចែកជូនជាធម្មទានដើម្បីបានជាធម្មទានខ្ញុំកណាអាត្មាសូមលើកឡើងនៅពុទ្ធិកាដែលព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រះអង្គបានត្រាស់ប្រកាសសម្ដែងទុកក្នុងបេដកលេខ54ទំព័រ202ព្រះអង្គសម្ដែងសូត្រមួយឈ្មោះថាសលសូត្រសលសូត្រនេះព្រះអង្គលោកបរុកតាក់តងនៅក្នុងដំណើរកាត់ក្រមនៃជីវិតរបស់សត្វសัตว์ទាំងអស់គ្នាដែលជាហេតុនាំឲ្យយើងត្រូវតែពិចារណាក្នុងជីវិតនៃសង្ខារដំណើរនៃជីវិតនេះគឺអញ្ចឹងហើយញាតិញោមពពុទ្ធព្រះអង្គប្រពន្ធណាបញ្ជាក់ថាអ្នកហេសោអុកមោអត្ថយេនជាតានមយរេជារម្ពេបត្ថាមរណងអេវង្សធម្មាហេបានិណោបងលោកបជាអញ្ចឹងតែមានអត្តន័យជាភាសាខ្មែរថាពពួកសត្វដែលកើតមកហើយរមែងមិនស្លាប់ទៅវិញនោះមិនមានទេអ្នកលោកបជាអញ្ចឹងការកើតឡើងមកហើយរមែងដល់នៅការក្រំគ្រាហើយនឹងមានសេចក្តីស្លាប់ទៅវិញជាធម្មតាដល់កើតមកហើយរមែងក្រំគ្រាហើយនឹងដល់នៅសេចក្តីស្លាប់ទៅវិញជាធម្មតាចរម្ពេបត្ថាមរណងអេវង្សធម្មាបិបានិណោពុទ្ធសត្វលោកកើតមកគឺត្រូវអញ្ចឹងមិនខុសអ្វីអំពីផ្លែឈើទេបាទផ្លែឈើពេលដែលទុំរមែងមាន27ការជ្រុះចំណែកឯមនុស្សពេលដែលចាស់រមែងមាន27សេចក្តីស្លាប់ចឹងឯងញោមអ្នកតាពាំងព្រិចណោផលាអ្នកមិវៈបកានាងបាតោប
តនតោភយំអេវាងជាតានមច្ចានំនៃចੰមរណតោភយំផ្លែឈើទុំរមែងមាន27កាយជ្រុះឯមនុស្សរមែងមាន27សេចក្តីស្លាប់ក៏យ៉ាងនោះដែរអញ្ចឹងប៉ុន្តែសួរថាយើងទាំងអស់គ្នាភ័យព្រួយហ្នឹងគេបានដែរទេរត់ផុតដែរញាតិញោមអត់ទេអើកូនក្មួយអីតៃណាទៅក្រៅទីកូនក៏មលូឡានេះទៅឆ្ងាយទីទៅហើយពួកខ្សែអាចយើងឯហ្នឹងមិនមែនស្ដាប់តែប៉ុណ្ណឹងអ្នកទីយើងយកដាក់រត់យូរឬមកប្រទេសហើយយើងកូនក្មួយទៅឲ្យឆ្ងាយទីចាំចប់ចាំលោកអាចារ្យលុយណាឲ្យលុយតែលេងឲ្យឆ្ងាយសិនទៅចាំលោកទេចប់លោកអាចារ្យណាចែកលុយហ่ะផ្លែឈើដែលទុំរមែងមាន27កាយជ្រុះចំណែកឯមនុស្សមាន27សេចក្តីស្លាប់បើទោះបីជាយើងដឹងថាយើងទាំងអស់គ្នានេះកើតមកហើយកិច្ច27សេចក្តីស្លាប់នឹងមិនរួចក៏ដោយប៉ុន្តែនៅតែភ័យហេតុអីញោមព្រោះជីវិតនេះជារបស់ក្រណាស់ញោមក្រណាស់បើក្រក្រៃក្រណាស់ណាប្រពុតសំដែងកៃឆោមមនុស្សបតិលាភោការកោតជាមនុស្សនោះវាជាលៀបដល់អាដាមមិនបានថាជាលៀបដល់អាដាមព្រោះជីវិតនោះជារបស់ក្រអត់ដឹងតរោណាទេលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិដែលយើងបាត់បង់ទៅយើងស្ដាយយើងសំណោះយើងយំសោកស្ដាយប៉ុន្តែបាត់ហើយយើងអាចរកវិញបានមករកវិញបានដល់តែពេលជីវិតមនុស្សនេះបាត់ហើយទៅរយណាមានផ្សារណាដាក់លក់ដែរញោមអត់ទេទៅឲ្យសូនហេតុដូច្នោះបានប្រពុតព្រះអង្គសម្ដែងថាមនុស្សលោកនឹងមានភ័យអំពីសេចក្តីស្លាប់ព្រោះជីវិតនេះជារបស់ដែលតិចផងជារបស់ដែលក្រផងអនិមត្តមនុញ្ញតੰមច្ចានੰអិច្ឆជីវិតੰជីវិតតិចផងក្រផងអត់ដឹងតរយណាបានទេអូអញ្ចឹងបើយើងទាំងអស់គ្នាយើងភ័យហ្នឹងភ័យណាស់ជីវិតអនិមត្តកៈជីវិតហ្នឹងវាកំណត់អត់បានជាពិសេសដែលយើងភ័យទាំងអស់គ្នានោះព្រោះដែលអំណាចនៃចរិយាជាធិតែងតែមកបៀតបៀនយើងរាល់ថ្ងៃរាល់ពេលរាល់វេលាគ្រប់ពេលគ្រប់វេលាទាំងអស់ហើយកិច្ចបំផុតទៅទៀតវត្តមានគ្រឿងការពារណាព្រះអង្គសម្ដែងឧបនិយតិជីវតម្មមពមាយោជរូបនិតាសៈនិសន្តិតានាអេតាំងភយំមរណេបៃខមានោជីវិតមានប្រមាណតិចណាស់ត្បិតចរិយានាំទៅរកសេចក្តីស្លាប់ថ្ងៃណាមួយយើងត្រូវដល់នៅសេចក្តីស្លាប់នឹងដូចគ្នាយ៉ាងកញ្ចេសាងខារាំងមរណាំងឧបកន្តុងការកើតមកហើយដែលថាមិនឋិតក្រោមអំណាចនៃសេចក្តីស្លាប់នឹងអត់មានអត់មានទេកើតមកសុទ្ធតែឋិតក្រោមអំណាចនៃសេចក្តីស្លាប់នឹងដូចគ្នាអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់សុទ្ធតែឋិតក្រោមអំណាចនៃសេចក្តីស្លាប់នឹងដូចគ្នាព្រោះហេតុនោះបានជាយើងទាំងអស់គ្នាយើងព្រួយយើងភ័យបើទោះបីយើងទាំងអស់គ្នាយើងដឹងកណ្ដោថាយើង
សិតតែមិនអាចគេចផុតរត់រួចតេអរាចមហន្តាចយេពីលេយេចបណ្ឌិតាអធិជីវតសាពេវមៃចុវសាំងយន្តិសាពេមៃចុបរាយណាពួកជនណាណាទូបីក្មេងក្តីចាស់ក្តីពីលក្តីបណ្ឌិតក្តីអ្នកមានក្តីអ្នកក្រក្តីសិតតែលុះដល់អំណាចនៃមៃចុគឺសេចក្តីស្លាប់នឹងទាំងអស់ព្រោះថាដំណើរនៃជីវិតរបស់យើងមានមៃចុមួយនៅចាំស្ទាក់ផ្លូវចាំស្ទាក់ញោមដំណើរហ្នឹងអាញោមដំណើរញោមហើយអាត្មាហ្នឹងដើរទៅកំពុងដើរហើយថ្ងៃហ្នឹងដើរទៅរហូតប៉ុន្តែពេលថ្ងៃណាមួយយើងត្រូវដើរដល់កន្លែងម៉ៃចុកពីស្ទះផ្លូវហ្នឹងយើងដើរលេងបានហើយមកថ្ងៃហ្នឹងដោយសារញោមហើយអាត្មាដើរវាមិនទាន់ដល់កន្លែងម៉ៃចុកពីស្ទះផ្លូវហ្នឹងតាណោតែនៅមានឱកាសបានធ្វើបុណ្យសុនទានសំតិដីល្អមើលមុខគ្នាញឹមញែមដាក់គ្នាសួរសុខទុក្ខគ្នានេះស្អីតែសារផ្លូវដែលយើងកំពុងតែដើរនោះវាមិនទាន់ដល់កន្លែងម៉ៃចុកពីស្ទះមែនទេញាតិញោមហើយតែស្ទះឲ្យយើងទៅមិនរួចទៀតតែគេស្ទះឲ្យហ្នឹងចប់ហើយដូចត្រីគេដាក់ព្រួលអញ្ចឹងហ៎ញោមហ៎អាពងហែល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 សបាយសបាយសបាយដល់កន្លែងព្រួលគេផ្លឹបជាប់នឹងម្ដងអញ្ចឹងដូចគ្នាជីវិតយើងដូចគ្នាអញ្ចឹងយើងមានម៉ៃចុកគឺសេចក្តីស្លាប់នេះនៅចាំស្ទះពីមុខយើងគ្រប់គ្រប់តែគ្នាហ្នឹងហើយម៉ៃចុកនេះអត់មានលើកលែងញោមណាទេអោក្មេងក្តីចាស់ក្តីពាលក្តីបណ្ឌិតក្តីអ្នកមានក្តីអ្នកក្រក្តីសិតតែថត់ក្រោមអំណាចលុះក្រោមអំណាចនៃម៉ៃចុកគឺសេចក្តីស្លាប់នឹងដូចគ្នាអញ្ចឹងបានតែយើងទាំងអស់គ្នានេះយើងភ័យយើងព្រួយអោភ័យព្រួយញោមអាត្មាតាំងពីចូលវស្សាមកដល់ថ្ងៃបិណ្ឌ13នេះនឹងនិយាយតែអាត្មាម្ដងឯងទេញាតិញោមគាត់ដល់សពក៏ទេម្នាក់ឯងវាចង់60នាក់អីចឹងនឹងតាអាត្មាម្ដងឯងផងគាត់ថាមួយខែនេះជើងវត្តអាត្មាគាត់ថាជុំវិញវត្តនេះរបងទៅធ្វើជាងហើយចង់20លេខវត្តជើងវត្តកើតវត្តដំបងវត្តជុំទៅឯនឹងអាត្មាម្ដងឯងផងចុះនៅវត្តដតីទៀតអង្គធម្មកថាដតីទៀតចោលណាបងអញ្ចឹងសេចក្តីស្លាប់នេះអត់មានរើសឋានៈអត់មានរើសបុណ្យស័ក្តិអត់មានរើសតួនាទីអត់កឹកពេលវេលាអត់រើសទីកន្លែងម៉ៃចុនេះសេចក្តីស្លាប់នេះអត់រើសទាំងអស់ឲ្យតែសត្វលោកអស់បុណ្យឲ្យតែសត្វលោកអស់កម្មឲ្យតែកម្មមិនកាត់ផ្ដាច់គឺជាពេលវេលារបស់ម៉ៃចុគឺសេចក្តីស្លាប់នឹងហើយណាដោយសារយើងទាំងអស់គ្នាទេយថិតក្រោមអំណាចនៃម៉ៃចុគឺសេចក្តីស្លាប់ម៉ៃចុគឺសេចក្តីស្លាប់ចាំស្ទាក់មុខរបស់យើងទាំងអស់គ្នាហ្នឹងណាតើបយើងទាំងអស់មានការព្រួយបារម្ភហើយប៉ុន្តែមិនមែនមានតែព្រួយបារម្ភប៉ុណ្ណឹងទេណាព្រួយបារម្ភហើយត្រូវឆ្នៃប្រឌិតប្រើជីវិតដែលរស់នៅនេះឲ្យមានប្រយោជន៍ផងស្មាសួរញោមដូចឆោតញោមអ្នកតាពាំងព្រិចឧទាហរណ៍ថាញោមដឹងខ្លួនញោមថាស្អែកនឹងត្រូវស្លាប់អោហើយគេឲ្យជំរឹះពីរទី1គេទុកឱកាសឲ្យធ្វើបុណ្យសន្សំសេចក្តីល្អហើយនឹងទី2គេឲ្យលុយឲ្យកាក់ឲ្យដើរស៊ីចាយលុយឆាយអស់ចិត្តញោមរឹះយោមឯណាបើយើងដឹងថាស្អែកត្រូវស្លាប់នេះច្បាស់ជានាំគ្នាគិតរឿងបុណ្យណាសេចក្តីល្អហើយ
មែនណាញោមអ្នកខ្លះនឹងមកតែពីមិនបានពិចារណាចំណុចប៉ុណ្ណឹងហើយបានចេះតែភ្លើតភ្លើនឥឡូវជ្រាបឱកាសនេះចម្រើនពរអ្នករៀបអង្គប្រែកបន្តិចទៅកុំឲ្យថាសែមសុភីមជួយប្រាប់ពេលវេលានេះជាពេលវេលានៃការជួបជុំក្រុមគ្រួសារខែភ្ជុំកៅភ្ជុំភ្ជោភ្ជុំភ្ជោនោះគឺភ្ជោឲ្យមុំភ្ជុំឲ្យមកមកជួបជុំបងប្អូនក្រុមគ្រួសារសាច់ញាតិហើយនៅកលតិស័កពេលបច្ចុប្បន្ននេះគ្រួសារណាដោយគ្រួសារណាដែរបងប្អូនគេដោយបងប្អូនអាត្មាដែរតាជួបជុំគ្នាឲ្យសប្បាយហើយមែនទេញោមអីតាសប្បាយហើយវាគ្មានអីក្រៅពីអានឹងទេមកប៉ុន្តែហូបចុកអីហូបចោអាត្មាមិនហាមិនខត់ទេទេតែប្រពន្ធលោកផ្ដាំថាភោជនេនអ្នកម៉ាច់តាញ់យុតាស្គាល់ប្រមាណស្គាល់ប្រមាណមកល្មមអោកុំដាក់រហូតដល់ដែលវាលើចំណុះអាហ្នឹងលែងប្រមាណណាលែងល្មមអាហ្នឹងទុកខ្លួនលែងកោតណាលែងគ្រប់គ្រងខ្លួនឯងមកអាហ្នឹងលែងលែងស្គាល់ប្រមាណណាអញ្ចឹងសែមសុភាសូមផ្ដាំថាចេះសូមផ្ដាំថាបើបានជាជួបជុំគ្នាហើយក៏ជួបជុំចោះហូបចុកអីក៏ហូបចោះប៉ុន្តែត្រូវចាំសម្ដីសែមសុភាថាកុំយកទឹកស្រវឹងមកដូរយកទឹកភ្នែកក្រុមគ្រួសារឲ្យសោះហើយចាំកុំយកទឹកស្រវឹងមកដូរយកទឹកភ្នែកគ្រួសារឲ្យសោះពួកមានអ្នកខ្លះបានជួបជុំគ្នាហើយអត់ស្គាល់ប្រមាណបែជានាំគ្នាយកទឹកស្រវឹងមកដូរយកទឹកភ្នែកគ្រួសារបងប្អូនសាច់ញាតិប្តីប្រពន្ធកូនចៅទៅវិញអាហ្នឹងហ្មងអត់ស្គាល់ប្រមាណអញ្ចឹងសែមសុភាផ្ដាំតាមមីក្រូទៅលឺអាលឺទាំងអស់គ្នាហូបចុកអីហូបចោប៉ុន្តែឲ្យស្គាល់ប្រមាណកុំដល់តែថ្នាក់យកទឹកស្រវឹងដូរយកទឹកភ្នែកសាច់ញាតិបងប្អូនក្រុមគ្រួសារនោះពូហេតុអីបានអាត្មានិយាយអញ្ចឹងជាទម្លាប់ឲ្យតែមានចូលឆ្នាំអីហ្នឹងគឺញោមមើលតាមផ្លូវគ្រូថ្នាក់ចរាចរណ៍វិញអរយកន្លែងណាដោយកន្លែងណាដែរហើយជីវិតនៅវាថ្លៃណាវាក្រដោយពុទ្ធសំដែងអញ្ចឹងអញ្ចឹងត្រូវស្គាល់ប្រមាណណាសុបាយអីក៏សុបាយជួបជុំអីក៏ជួបជុំវាធម្មតាទេបឋជននេះប៉ុន្តែត្រូវស្គាល់ប្រមាណមកល្មមណាមកល្មមអាចទប់ទល់អាចគ្រប់គ្រងខ្លួនឯងបានព្រោះបើកាលណាយើងធ្វើប្រហែសតែមួយនាទីអ្វីនឹងបាត់បង់អស់ព្រោះបើកាលណាខ្លាយទៅជាសាកសពហើយលែងមានន័យអ្វីទាំងអស់មែនទេញាតិញោមណានៅជាងោអញ្ចឹងចេះរាប់អានអញ្ចឹងទៅធ្វើប៉ុនធ្វើទានអីជាមួយគ្នាអញ្ចឹងទៅបងអើយទៅនេះទៅនោះគេចេះបបួលឡងតែបើដេកស្ដុកស្ដឹងក្នុងក្រាមជូរហើយគឺអត់មានណាគេបួលដល់ធ្វើប៉ុនទៀតទេមានតែចេះញោមមានតែគេមកអុចធុកចុងជើងថាតាអើយអ៊ំអើយបងអើយមីងអើយយាយកុំប្រកាន់ទូអូដំណើរណាកាលអ៊ំឯងនៅរស់ខ្ញុំនិយាយលេងសើចមានលឺមានលោះកុំប្រកាន់ខ្ញុំមានតែអញ្ចឹងឯងអញ្ចឹងត្រូវប្រោនេះប្រោជីវិតយើងដែលវាជារបស់ដែលតិចផងថ្លៃផងនេះឲ្យមានប្រយោជន៍ព្រោះថ្ងៃណាមួយយើងនឹងដល់កន្លែងដែលម៉ាច់ចូលគឺសេចក្តីស្លាប់នៅស្ទាក់ផ្លូវហើយណែញាតិញោមស្ដាប់ប្រសងស្លាប់ជាសង្វេជនៈគេថាញោមឮតើ
យៈថាតានដេនអ្នកគូបាឡោគាវូបាយចេនតិគុចរាំងអេវាំងជារីជោគចាប់ម៉ៃជួអាយងបាយចេនតិបាណៃណាំងគង្វាលគូគៀងគូទាំងឡាយទៅកាន់ទីគូចោដោយអាជ្ញាគឺដំងឬរវត្តយ៉ាងណាមិញជារីគឺសេចក្តីត្រុតត្រោមក្រំគ្រានិងម៉ៃជរីគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរនេះលោកសូតឲ្យស្ដាប់រហូតណាញោមអត់តែមកបន់នោះលោកសូតឲ្យញោមស្ដាប់អញ្ចឹងជីវិតយើងវាដូចគ្នាអញ្ចឹងវាត្រូវមានដែនកំណត់មួយបាទវាមានដែនកំណត់មួយទាំងអស់គ្នាបើគ្រាន់តែដែនកំណត់ហ្នឹងចុងបញ្ចប់ហ្នឹងវាមានវែងមានខ្លីញោមណាបន់ច្រើនណាស់ដូចជាលោកតាបាសក់ចាប់ចែមអញ្ចឹងបាន86អញ្ចឹងទីបញ្ចប់នៃជីវិតរបស់គាត់គឺកន្លែង86ហ្នឹងហើយបើមានអ្នកខ្លះទៀតមិនបានប៉ុណ្ណឹងទេល្ងាចមិញនៅចិត្តវត្តអាត្មា34ញោមក្មេងកូនតំកើតបានមិនដូចមកខួបបើអត់ទេបើឈឺអាឈាមសស៊ីឈាមក្រហមក្មេងតំឆ្លងតលីឲ្យកូនតូចមួយធំមួយហើយប្តីទៅធ្វើការនៅកូរ៉េនោះកំប្រឹងរស់ស៊ីចិញ្ចឹមជីវិតប្រពន្ធនៅផ្ទះឈឺស្លាប់ក្មេងញោមមើលស្ទឹម34តំឆ្លងតលីឲ្យថ្មីថ្មីអ្នកញោមកត់មើលមើលអញ្ចឹងទីបញ្ចប់ដែនកំណត់នៃជីវិតរបស់យើងវាមានគ្រប់គ្រប់គ្នាដែនកំណត់ជីវិតយើងមានគ្រប់គ្នាយើងកំពុងតែដើរទៅអញ្ចឹងញោមអលោកប្រៀបធៀបជីវិតរបស់យើងនេះណាញោមណាលោកប្រៀបធៀបជីវិតយើងថាប្រៀបដូចជាសត្វគោដែលគេកំពុងតែបណ្ដើរទៅកាន់ទីសត្វធាតស្អីទៅទីសត្វធាតទៅញាតញោមគឺកន្លែងដែលគេសម្លាប់សត្វយកសាច់ឧទាហរណ៍បើយើងកំពុងតែគេបដាយកទៅកាន់កន្លែងសម្លាប់ហ្នឹងតើយើងទាំងអស់គ្នាយើងសប្បាយកើតទេអត់ទេជីវិតយើងហ្នឹងគឺវាអញ្ចឹងយើងត្រូវអំណាចនៃម៉ៃចូលគឺសេចក្តីស្លាប់ចាំស្ទាក់យើងទាំងអស់គ្នាតើយើងអាចសប្បាយកើតបើយើងដឹងថាយើងថ្ងៃណាមួយត្រូវម៉ៃចូលនោះវាគៀងទៅវិញដោយគោអញ្ចឹងណាគោដែលញោមប្រឡែងបលឹមឡើងញោមប្រឡែងទៅវាទៅស៊ីណាស៊ីទៅស៊ីស្មៅស៊ីស្រូវអីស៊ីទៅប៉ុន្តែម៉ោង4ម៉ោង5ញោមគៀងយកមកវិញដូចគ្នាជីវិតយើងពេលដែលកើតមកក្នុងមួយចន្លោះពេលប្រៀបដូចតែគេលែងអញ្ចឹងពេលវេលានេះញោមទៅណាទៅចុះតែដល់ពេលកំណត់មួយគេនឹងគៀងយកមកវិញដូចគ្នាជារីនឹងគៀងយើងម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចរហូតដល់ទីបញ្ចប់មួយគឺសេចក្តីស្លាប់សេចក្តីស្លាប់មកដល់គឺជាពេលអស់កម្មសិទ្ធិអលីងព្រោះសពនេះមកអំពីឆវៈធាតណាញោមប្រែថាលែងត្រូវការបច្ច័យ4សពប្រែថាអ្នកលែងត្រូវការបច្ច័យ4ហ្មងឋានៈបុណ្យស័ក្តិទូននទីលៀបយុសទសើនិនទាសាកសពអត់មានត្រូវការទេមានតែមនុស្សឯងដែលត្រូវការតែដល់តែស្លាប់ទៅហើយលែងត្រូវការរបស់ទាំងអស់ហ្នឹងហេតុអីបានថាលែងត្រូវការដូចជាអង្កត់អស់រកប្រយោជន៍គ្មានមកអជារាងវត្តយ៉ាងកាយយោបតវឹងអតិសេសតិជោទោអពេទវិញ្ញាណនិរដ្ឋាងបកលង្ការាងកាយនេះនៅមយូរប្រមាណឡើយតែវិញ្ញាណទៅប្រហើយជាកាយគេបោះបង់ចោលក៏នឹងទីសង្កត់នៅលើផែននេះដូចជាអង្កត់អស់រកប្រយោជន៍គ្មានបាទដោយអង្កត់អស់រកប្រយោជន៍គ្មានទៅនៅត្រូវការបច្ច័យ4ម៉េចទៀតមែនទេញាតិញោមយ៉ាងណាញោមទៅត្រេះរៀបពិចារណាក្នុងដំណើរនៃជីវិតរបស់ញោមនឹងឲ្យច្បាស់អញ្ចឹងអូឲ្យច្បាស់អញ្ចឹងព្រោះយើងសិតតែមានដែនកំណត់ដូចគ្នាអញ្ចឹងដែនកំណត់នៃជីវិតមួយដូចគ្នាពេលដែល
សេចក្តីស្លាប់មកដល់អ្នកណាក៏មិនបានជាគ្រឿងការពារយើងដែរពេកេតាំងយាវិញ្ញាតីណាបាសៈអាលាឡាបតាំងពុធោអេកមេអេកមេកោវៈមច្ចាណាភោជោវយៈនិយាអេវវំភិហលោកោមច្ចណាចរិយចៈតស្មាធិរៀនអ្នកសោចន្ទិបន្តថាលោកបរិយាយាពេលដែលស្ដីស្លាប់មកដល់ញាតក្ដីកូនក្ដីទ្រពក្ដីអ្នកដតីក្ដីមិនបានជាទីពឹងទេព្រោះអ្នកទាំងអស់នោះមិនអាចយកឈ្នះជរាជាទីនិងសេចក្តីស្លាប់នឹងបានឡើយលោកបញ្ជាក់ដល់ម្លឹងហ្នឹងណាឥឡូវពឹងអ្នកណាពឹងកូនពឹងបានកូនប្រពន្ធសាច់ញាតិបងប្អូនពឹងបានប៉ុន្តែពឹងបានដល់ណានៅលវើកលវើកចឹងហ៎តែបើដូចជាលោកតាបាសក់ចាបចែមទៅហើយចង់ពឹងមិនដឹងនិយាយថាម៉េចបើវិញ្ញាណចេញបាត់វារៀងកាយហើយហ្នឹងយោអមកដល់ពេលនេះម៉ោងនេះមិនដឹងជាលោកតាចាបចែមចាប់កំណើតថ្មីក៏មិនដឹងទៅកើតកន្លែងណាក៏យើងអត់ដឹងអញ្ចឹងបានលោកឧបមាថាដូចជាអង្កត់អូររប្រយោជន៍គ្មានយោមចាំមើលបន្តិចទៀតមែនគេដាក់ចូលក្នុងឡហើយគេលើកគេដាក់អាម៉េចក៏គ្មានតែដឹងអាក៏ជួយទៅម៉េចស្រែកឡងងូងលាន់ពេញភូមិក៏អត់ដឹងមិនយ៉ាងយោមអាក៏ជួយនឹងស្ងៀមស្ងៀមស្ងៀមអាម្សេរូបនោះចង់ងាប់ហើយយើងអ្នកនៅរស់ឆ្លក់អ្នកដេកនៅក្នុងកដាលស្ដោកស្ងអត់មានអីលីងភ្លើងឆេះរាប់រយអង្សាក៏អត់ដឹងពេលបូជាខ្វះអុសស្ទើអុសខ្វះភ្លើងខ្វះជុំគេចាក់ពេងកាតពីលើគេដាក់ជុំថែមគេចង់បុកគេចង់រុកគេចង់ស្អីក៏អត់ដឹងនេះហើយបានជាពុទ្ធព្រះអង្គលោកថាប្រៀបដូចជាអង្កត់អុសរប្រយោជន៍គ្មានគឺអញ្ចឹងហើយបើនិយាយមែនទេទៅយូបើនិយាយមែនទេណាយើបើអស់ទៅណាបើអស់គេជ្រូកគេរឹសអស់អស់រឹសបើខ្មោចជ្រូកតាមផ្លូវគ្មានណាគេរឹសទេមកអាកំប៉ុងទឹកសុទ្ធនេះគេចដើមគ្នានេះអាកំប៉ុងខារបៅអាកំប៉ុងបាកាស្អីស្អីនេះគេបញ្ញៃគ្នារាល់ថ្ងៃស្លឹងគីឡូតែបើខ្មោចមនុស្សឆ្អឹងមនុស្សសាច់មនុស្សនេះបើតំពីស្លាប់ទៅកុំថាថ្លឹងគីឡូជួលគេឲ្យយកគេអត់យកទៀតមែនញោមអោឲ្យគេទៅទេគេមិនយកទៅទៀតរាល់ថ្ងៃតើជួលជួលដែរញោមគេខ្លាចទៅទៀតតាមទួលនឹងហែខ្មោចកាត់មុខផ្ទះគេវិជេអង្គដាក់មួយម្បិលព្រោះមួយវា3ជេរមួយវា3ជេរបើដល់ម្លឹងហ្នឹងខ្ញុំគិតមើលអញ្ចឹងហើយបានជាយើងទាំងអស់គ្នាហ្នឹងដែលនៅមានជីវិតនៅមានឱកាសបានសាងសន្សំទឹកដីល្អទាំងអស់គ្នាណាគួរណាស់ប្រើប្រាស់ជីវិតដែលនៅសេសសល់ហ្នឹងឲ្យមានតម្លៃពុទ្ធដូចស្មារតីបច្ច័យពីខាងដើមអញ្ចឹងថាយើងកំពុងតែដើរទៅទីបញ្ចប់មួយដូចគ្នាអញ្ចឹងបើគាត់តែមុនហើយក្រោយទៅប៉ុណ្្នឹងទេអាស្រ័យលើផលបុណ្យដែលយើងបានសាងអ្នកណាមានបុណ្យច្រើនទៅដោយលោកតាចែមអញ្ចឹងក៏បាន85ឆ្នាំទៅក៏ចាត់ទុកថាអ្នកមានបុណ្យហើយមានខ្លះទៀតមិនទាំងបានប៉ុណ្្នឹងផងខ្លះទៀតមិនទាំងបានឃើញពលឹងថ្ងៃផងថ្ងៃមុនអាត្មាទៅទេសនានៅចិត្តវត្តហ្នឹងអាមហឹកក្តៅខ្លាំងហ្នឹងយល់មិនដែរធ្វើរោងចក្រនៅឯឡែងនេះអាចិត្តវត្តសាស្ត្រាកែវនោះអារោងចក្រត្រូវឯមកហើយកូននៅឯភូមិចិត្តវត្តអាត្មាណោះហើយចៅនៅជាមួយយាយដល់វាក្តៅពេកប្រកាច់ញ៉ាំអាកាលនោះវាក្តៅ30 40អង្សានោះហើយយាយគាត់មិនទៅជំនាញអីអារឿងមើលក្មេងដឹងបច្ចេកទេសហ្មងគាត់ក្តៅខ្លាំងចេះដាក់កង្ហាលយើងដាក់កសែងជូតខ្លួនចឹងទៅ
ដល់បើក្តៅពេកក្មេងវាបកាច់ដល់បកាច់មិនដឹងធ្វើម៉េចទេទៅប្រាប់ម៉ែប្រាប់អូគេយកទៅពេទ្យមុំអញោមមិនដឹងស្រាប់មុំហងចាស់មិនមែនទៅសុំបានភ្លាមទេណាមុំដាក់ច្បាប់ដាក់ទៅលាប់ទៅគេបាទមុំម្ដាយឪពុកមកដល់ផ្ទះថាយកកូនទៅពេទ្យគាត់ថាបុផាមិនទាន់បានផុតសាលណល់បាត់ផងកូននោះដាក់ចោលបាត់ញោមក្មេងតែមិនទាន់ចេះនិយាយស្រួលបួលផងខ្ញុំគិតថាអញ្ចឹងឯងទីបញ្ចប់នៃដំណើរជីវិតរបស់យើងទាំងអស់គ្នាវាមានដែនកំណត់មួយច្បាស់លាស់អញ្ចឹងហើយដូច្នោះបានយើងទាំងអស់គ្នានេះត្រូវតែច្នៃប្រឌិតពីជីវិតយើងនេះឲ្យមានតម្លៃជាទីបំផុតព្រោះជារបស់ដែលតិចបាទជារបស់ដែលក្រជារបស់ដែលតិចហើយជារបស់ដែលយើងទាំងអស់គ្នាមិនអាចគេចផុតអំពីមកជោគគឺសេចក្តីស្លាប់នឹងបានដោយអាត្មាបញ្ជាក់ញោមពីខាងដើមមិញហ្នឹងថាបើយើងដឹងថាខ្លួនយើងត្រូវស្លាប់ថ្ងៃស្អែកឯមួយគេឲ្យទ្រព្យសម្បត្តិដល់ស៊ីចៃលុយឆៃមួយទៀតគេឲ្យដល់ធ្វើបុណ្យយើងយកពីណាប្រកាសជាធ្វើបុណ្យណាយអូអញ្ចឹងឯឡូវហ្នឹងយើងដែលយើងនៅរស់នេះក៏យើងត្រូវមានដែនកំណត់មួយដូចគ្នាដែរគណៈពេលណាយើងក៏អត់ដឹងតែអ្វីដែលយើងត្រូវដឹងអធវង្សមេជីវិតាំងជីវិតមិនទៀងឯធុវង្សមេមរណាំងតែសេចក្តីស្លាប់នឹងទៀងនេះអ្វីដែលយើងត្រូវដឹងយើងអត់ដឹងថាដែនកំណត់នៃជីវិតរបស់យើងនឹងទៅដល់ត្រឹមណាពេលណាម៉ោងណាឆ្នាំណាខែណាអាយុប្រមាណយើងអត់ដឹងទេតែយើងដឹងថាយើងប្រកបជាមានដែនកំណត់មួយដូចគ្នាព្រោះអីព្រោះម៉ាច់ចោគឺសេចក្តីស្លាប់គេចាំស្ទាក់ផ្លូវយើងឃើញទេញោមណោះម៉ាច់ចោគឺសេចក្តីស្លាប់គេចាំស្ទាក់ផ្លូវយើងដូចទឹកចឹងយើងកំពុងហោហោគេដាក់ស្ទាក់គ្រប់លែងហោបាត់ដូចជីវិតយើងអញ្ចឹងកំពុងរស់នៅក្អាកាយសบายជួបជុំក្រុមគ្រួសារម៉ាច់ចោគមកកាត់ស្ទាក់ផ្លឹបចប់បាត់ដូចគ្រួសារហ្នឹងអញ្ចឹងអង្ការពីជុំឆ្នាំមុនពេលនេះមកនេះកំពុងសบายញោមតាមសួរបែកូនចៅកំពុងជូនចិត្តជុំមុនជុំមួយថ្ងៃអញ្ចឹងពីថ្ងៃនេះបែបកំពុងបងប្អូនបបួលគ្នាអើតើទៅអូវទៅម៉ែជូននំជូនណែបច្ច័យលុយកាក់អីសម្រាប់គាត់ធ្វើបុណ្យធ្វើទានមែនយ៉ាឆ្នាំមុនណាឥឡូវដល់ឆ្នាំនេះបែរជាយើងនាំគ្នាជូនដែរប៉ុន្តែជូនដំណើរគាត់ទៅលើមេនណាជីវិតនឹងវាអញ្ចឹងវាអត់ទៀងអញ្ចឹងអ្វីដែលទៀងគឺទៀងថានឹងស្លាប់អញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាដែលនៅមានជីវិតរស់រវើកនេះជាយាមប្រើប្រាស់ជីវិតដែលយើងនៅសេសសល់ឲ្យមានតម្លៃជាទីបំផុតព្រោះយើងសិតតែត្រូវមានដែនកំណត់មួយដូចគ្នាហើយផ្លូវដែលយើងកំពុងតែដើរនេះគឺម៉ៃចុកគេចាំតែស្ទាក់តែប៉ុណ្្នឹងទេនៅពេលដែលយើងអស់បុណ្យនៅពេលដែលយើងអស់កម្មនៅពេលដែលកម្មមកកាត់ផ្ដាច់គឺម៉ៃចុកមកផ្ដាច់យើងទាំងនឹងហើយដោយកំពុងអាត្មាពងប្រទេសអញ្ចឹងអាយោមមេក្រូពងលឺកោកោកោប៉ុនសាក់ដាច់ភ្លើងមកបើមិនលុតភ្លឹបឡើយនោះនិយាយលេងលឺឡើយអូវាអញ្ចឹងណាដំណើរជីវិតរបស់យើងកំពុងតែសប្បាយអាកាយជួបជុំតែនៅពេលដែលយើងអស់បុណ្យនៅពេលដែលកម្មកាត់ផ្ដាច់នៅពេលដែលយើងអស់កាត់ទៅកាត់ផ្ដាច់បាត់អាសប្បាយអាកាយជួបជុំបងប្អូនបាត់អស់លេងមកកាត់ទុកភ្លាមភ្លាមអញ្ចឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាញោមត្រូវចាំថាជីវិតរបស់យើងវាដូចជាផ្លែឈើអញ្ចឹងផ្លែឈើទុំរមែងមានភ័យអំពីការជ្រុះចំណែកឯមនុស្សរមែងមានភ័យអំពីសេចក្តីស្លាប់ព្រោះថាជីវិតនេះគឺជារបស់តិចផងជាកបោះដែលកំណត់មិនបានផងជារបស់ដែលតិចហើយនឹងកំណត់មិនបានដោយអំណាចអីថាដោយអំណាចនៃម៉ាច់ជោគគឺសេចក្តីស្លាប់ជាអ្នកចាំស្ទាក់ផ្លូវរបស់យើងទាំងអស់គ្នាអ
ក៏ចាំស្ទាក់ផ្លូវរបស់យើងទាំងអស់គ្នាអញ្ចឹងសូមយើងទាំងអស់គ្នាទាំងញោមទាំងអាត្មាយាយតាសារស័ព្ទបរោះអស់លោកលោកស្រីទាំងអស់ដែលបានស្ដាប់ឮតាមឃោសនៈសាបនេះជាយាមប្រើប្រាស់ជីវិតដែលនៅសល់នេះឲ្យមានតម្លៃជីវិតមានតម្លៃអាស្រ័យទៅលើការសាងគុណធម៌បាទជីវិតមានតម្លៃអាស្រ័យទៅលើការសាងគុណធម៌គឺសេចក្តីល្អធ្វើល្អដាក់គ្នាទៅវិញទៅមកដូចញាតិញោមថ្ងៃហ្នឹងអញ្ចឹងបានមកជួយរំលែកទុក្ខនេះគឺជាការសន្សំសេចក្តីល្អហើយថ្ងៃនឹងគ្រួសារនឹងមានទុកយើងរួមចំណែកលែកទុកថ្ងៃណាមួយវាដល់គ្រួសារយើងវិញគេរំលែកទុកជាមួយយើងវិញដូចគ្នាមិនមែនដំណើរជីវិតរបស់យើងសុខរហូតហើយក៏មិនមែនទុករហូតមានសុខមានទុកមានទុកមានសុខជារឿងធម្មតាបច្ចុប្បន្នសុខខាងអាយតੰទុក្ខវិបាកានបើបច្ចុប្បន្ននឹងបានសុខថ្ងៃក្រោយទៅអនាគតទៅអាចនឹងជួបទុកបច្ចុប្បន្នទុក្ខខាងអាយតੰសុខវិបាកានបើបច្ចុប្បន្នកើតទុកថ្ងៃក្រោយទៅអាចកើតសុខមកវិញអញ្ចឹងវាមានទុកមានទុកទំគ្នាអញ្ចឹងព្រោះហេតុនោះហើយបានយើងត្រូវចេះជួយគ្នាយកអាសាគ្នាអូការយកអាសាការចេះជួយគ្នានេះឯងគឺជាគុណធម៌ដែលយើងត្រូវតែរួមគ្នាសាព្រោះបណ្ដោះនៅឲ្យបានច្រើនមកជាពិសេសបំពេញកតបកិច្ចទួលនីតិរៀងខ្លួននឹងឲ្យបានល្អទៅអ្នកណានៅមានម៉ែមានអ៊ំនឹងក៏មានកតញ្ញូកតវេទិតាធរជាមួយគាត់នឹងទៅណាគាត់បំរើឧបធម្មមើលបែកបែកថែរសាឧបធម្មទាំងកម្លាំងកាយចិត្តឧបធម្មទាំងគ្រឿងហូបចុកទាំងធម្មបប្រតិបត្តិទាំងអមិសបប្រតិបត្តិបំពេញកតបកិច្ចទួលនីតិក្នុងនាមជាកូននឹងទៅតាន់នៅមានម៉ែតាន់នៅមានឪកុំចាំដល់តែបាត់បង់ហើយបាននាំគ្នាថតបង្ហោះ Facebook ថាម៉ែអើយឪវើយលឿនពេកហើយកូនទទួលយកមិនបានទេនោះនឹងឯងញោមអ្នកតប្រាំងព្រែកអ្នកមានកូនប្រាប់ចឹងអាសែមសៀវផ្ដាំអញ្ចឹងជីវិតនឹងមានតម្លៃណាស់អញ្ចឹងត្រូវបំពេញកតបកិច្ចទួលនីតិរៀងខ្លួននៅឲ្យបានកុំចាំដល់បាត់បង់ហើយបានថតបង្ហោះលឿនពេកហើយទទួលយកមិនបានទេនោះវាហួសពេលហើយមិនបើទៅបាត់ទៅហើយទៅរកឯណាបន្តថ្លៃឯណាបានទៅទៀតមែនដូចខ្សែភ្លើងឯណាដាច់ឲ្យគេតវិញកើតឯណាមែនទេញោមខ្សែភ្លើងដាច់ឲ្យគេតវិញបានតែដំណើរនៃជីវិតរបស់សត្វសត្វនេះអត់មានអ្នកណាបន្តវិញបានទេអញ្ចឹងតាន់នៅមានឱកាសតាន់នៅមានជីវិតប្រព្រឹត្តប្រចាំថ្ងៃលៃលោសាងសន្សំសេចក្តីល្អរៀងរៀងខ្លួនបានជាទីពឹងបើបានជាទីពឹងពេលបច្ចុប្បន្នផងបានជាទីពឹងទៅបរិយលោកផងការសន្សំសេចក្តីល្អនេះសេចក្តីល្អនឹងគឺជាផលដែលនាំឲ្យយើងបានសុខរាល់ថ្ងៃអញ្ចឹងយើងចង់បានសុខមានតែនាំគ្នាសម្រាប់ធ្វើអំពើល្អសាងគុណធម៌បំពេញកុសលកម្មឲ្យបានរឿយរឿយកម្មជាកុសលឲ្យផលជាសុខកម្មជាអកុសលឲ្យផលជាទុក្ខអញ្ចឹងបើយើងបានសាងសេចក្តីល្អបានច្រើនសេចក្តីល្អនេះនឹងធ្វើឲ្យខ្លួនយើងមានតម្លៃនឹងคลายទៅជាគុណធម៌គុណធម៌ហ្នឹងគឺជាគ្រឿងលម្អជីវិតខ្ញុំអគុណធម៌ហ្នឹងជាគ្រឿងលម្អជីវិតរូបរាងកាយរបស់យើងអាចត្រូវពុកផុយស្អុយរលួយប៉ុន្តែគុណធម៌គឺសេចក្តីល្អមិនពុកផុយស្អុយរលួយទៅណាទេព្រះពុទ្ធព្រះអង្គសម្ដែងថារូបังជីរតេមច្ចានាងនាមគុតតាំងអ្នកជីរតេ
រីរូបកាយនេះសពសត្វតែវាបាត់វិញ្ញាណទៅជារាទៅតែនាមនឹងកោតតាមមិនជារាដោយរូបឡើយនេះរូបរាងកាយនេះអាចពុកផុយស្អុយរលួយតែសេចក្តីល្អគុណធម៌មិនសាបសូន្យមិនវិញ្ញាណតាទេដោយលោកតាបាសកចាតចែមអញ្ចឹងមិនប្រមាណម៉ោងទៀតទេលែងមានរូបរាងកាយលោកតាចែមនៅលើលោកនេះទៀតហើយអូត្រូវរលាយសាបសូន្យទៅដោយអំណាចនៃព្រះអគីដែលជួធាតមកដោយអំណាចនៃដែលជួធាតសល់ត្រឹមតែរូបថតនៅសល់ត្រឹមតែធាតអដ្ឋិធាតសម្រាប់កូនចៅគោរពប្រតិបត្តិប៉ុន្តែរូបរាងកាយរបស់លោកតារលាយសាបសូន្យទៅក៏ពិតមែនតែគុណធម៌សេចក្តីល្អព្រមវិហារធម៌ដែលមានចំពោះកូនកូនទាំងអស់គ្នានេះអត់រលាយសាបសូន្យបាត់បង់ទៅណាទេខែមន្សន្តរដូវកូនចៅនឹករលឹកខែមន្សន្តរដូវកូនចៅនឹករលឹកនេះតែកូនចៅនឹករលឹកហ្នឹងដើរអំណាចអីថាដើរអំណាចនៃអំពើល្អយើងហៅថាគុណធម៌ដែលគាត់មានចំពោះកូនមកតែកូនចៅស្ដាយសំណោះទាំងអស់គ្នានេះស្ដាយសំណោះរឿងគុណធម៌ហ្នឹងតាស្ដាយសំណោះអំពើល្អដែលលោកតាគាត់មានចំពោះកូនចៅហ្នឹងឯងតាណាអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់យើងត្រូវតែច្បាស់ខ្លួនឯងអញ្ចឹងហើយបើបានច្បាស់ខ្លួនយើងចឹងហើយឆ្នៃប្រឌិតសាងនៅគុណធម៌សេចក្តីល្អនឹងឲ្យបានច្រើនតាមលទ្ធភាពដែលយើងអាចធ្វើបានហើយញោមប្រាំងភ្លេចមកដល់ថ្ងៃនេះបានប្រមាណវេនហើយនឹងតាំងកាន់បិណ្ឌមកបាន4វេនឯវត្តណាខ្លះយើងភូមិយើងកាន់វត្តណាខ្លះឧបសាទនេះខ្មៅឡារោមវត្តអង្គុកវត្តវ៉ាលៀង4វត្តឯងអង្គទៅមួយទៀតឯង5វត្តអង្គរុនមួយទៀតចាំឧបសាទមិនឧបសាទស្រះកែវអត់ទេថ្ងៃពេកអាត្មាធ្លាប់មកម្ដុំនឹងតាំងនៅទួយទួយមួយកន្លាំងធ្លាប់មកស្រុកនឹងឲ្យតបុនរួមភូមិទាំងភេចមកមួយគុណណាមកមួយកន្លាំងទៅសឹងតែបជីមមកមកអូយើងកាន់បੰដាំងបੰងដែរមកធ្លាប់មកនឹងតាំងនៅទួយទួយមកជួយធ្វើសាលាភូមិទាំងភេចនៅចិត្តចាកន្លាំងណាខាងមុខផ្ទះលោកហ្នឹងណាធ្លាប់មកនឹងបាទលោកចាស់ចាស់ក៏ខ្លះក៏នៅចាំចាស់ចាស់ខ្លះក៏លែងចាំអររយូរឆ្នាំមកទៅអញ្ចឹងងាកមករកពធយើងវិញថាជីវិតជារបស់ដែលតិចផងកំណត់មិនបានផងហើយយើងមានទីកំណត់មួយគឺសេចក្តីស្លាប់ដែលអំណាចឯម៉ែចុះចាំស្ទាក់ផ្លូវហើយដូច្នេះយើងត្រូវតែនាំគ្នាសាងសេចក្តីល្អនឹងឲ្យបានច្រើនរាប់អានគ្នាញឹមញែមដាក់គ្នាអនុគ្រោះឲ្យគ្នាមានមេត្តាចំពោះគ្នានេះគឺជាគុណធម៌នេះគុណធម៌នេះអាចជាគ្រឿងលម្អជីវិតយើងបើទោះបីជារូបរាងកាយរបស់យើងត្រូវបានគេបូជាអស់ក៏ដោយចុះតែគុណធម៌សេចក្តីល្អដែលយើងបានសាងមិនសាបសូន្យមិនវិនាសអន្តរាយទៅតាមរូបរាងកាយឡើយអនុមោទនាតាមយល់ទេញោមយល់បានហើយអេវ៉ាខែនេះខែនិយាយច្រើនញោមនិយាយតាំងពីម៉ោងព្រឹកមិញនិយាយតាំងម៉ោង7ព្រឹកដល់ម៉ោង10កន្លះបានឈប់ហើយចុះពីសាលាឆាននោះសម្រាប់បានតិចទៅទេគេឥឡូវចេញពីទីនោះមកទេនេះទីនឹងចប់ទៅវត្តវិញនិយាយទៀតព្រោះនៅវេនចុងក្រោយងាយនឹងមួយទៀតយ៉ាងប៉ុណ្ណឹងចុះណាញោម40នាទីល្មមស្ដាប់បានហើយញាតិញោមក៏អាចស្ដាប់ខ្សែអាចនេះឡើងវិញបានតាមរយៈលោកធាតុអាកាសស្ថានីយ៍វិទ្យុគុណធម៌98.70របស់អាត្មាពីវត្តអង្គប្រៃមកឬក៏កូនចៅអាចបើកមើល YouTube
ល្ងាចហ្នឹងស្អែកឯងមើលឃើញឲ្យវាយបនសពលោកតាចាប់ចែមអញ្ចឹងទៅភូមិកាំងភ័យទៅឃើញហើយនឹងយើងអាចស្ដាប់តាម YouTube ម្ដងទៀតបានអញ្ចឹងប៉ុណ្ណឹងចោះបទទេសនាខ្ញុំកណាអាត្មាលើកឡើងតាក់ទងនៅក្នុងសាលាសោតមកប្រមាណប៉ុណ្ណេះមានលើកខ្វះប៉ះពាល់យ៉ាងណាសូមការអធិស្ឋានអភ័យទោសមិនបញ្ចប់សូមប្រម៉ែប្រមុំពូព្រំប៉ុនវសាលជូនចំពោះប្រទេសសន្តិថ្មីរបស់បតាបាសៈចាប់ចែមនៅបានទទួលមរណភាពទៅលោកផតសតិកាកលៃណាមសំរុំបុណ្យកុសលឯកានពីធម្មទានផងអមិសទានផងជួយឧបត្ថម្ភគាំទ្របដិសន្ធិថ្មីរបស់លោកតាបានទយនយកកំណើតកើតនៅក្នុងសុគតិភព8ខានបើបានទៅកើតក្នុងសុគតិភពស្រាប់ហើយនោះសូមឲ្យរឹងរិតតែចម្រើនជាភ័យយោភាពតទៅជូនបុណ្យកុសលដល់កូនដល់ចៅញាតិញោមយាយតាមហាបរិស័ទសប្បុរសប្រសិទ្ធលោកតាលោកយាយញាតិកតយុទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីប៉ុននៃវេលានេះដល់អំណាចធម្មទានសូមបានជាបតិស័យនៃបញ្ញាកើតជាណានាជួបទៅព្រះច្បាស់ទៅពធសុខភាពល្អរួចផុតចាកទុកអាយុវែងទាំងអស់គ្នាបតិស្នាលើកឡើងមួយប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង